ចាសូមជម្រាបសួរព្រមទាំងសួស្តីកូនទាំងអស់គ្នាយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយអ្នកគ្រូនៅថ្ងៃនេះចាអញ្ចឹងអ្នកគ្រូសូមណែនាំខ្លួនជាមុនសិនអ្នកគ្រូឈ្មោះជុំសុជាតាជាគ្រូបង្រៀននៅថ្នាក់ទី6នៅសាលាបេធីអន្តរជាតិចាអញ្ចឹងកាលពីថ្ងៃមុនហ្នឹងគឺកូនបានជួបអ្នកគ្រូមួយសារហើយម្ដងហើយគឺយើងសិក្សាអំពីមេរៀនទី1អ្នកមានគុណហើយចំណុចទី1ហ្នឹងគឺបំណិនការប្រើវចនានុក្រមចាអញ្ចឹងកូនទាំងអស់គ្នាប្រកាសជាបានមើលមេរៀនហើយនឹងបានសិក្សាជាមួយអ្នកគ្រូរួចរាល់មកហើយណាអញ្ចឹងថ្ងៃនេះយើងសិក្សាអំពីមេរៀនដដែលគឺមេរៀនតហើយនឹងចំណុចថ្មីណាចំណុចថ្មីគឺចំណុចទី2គឺអំណានចាមុននឹងយើងចូលមេរៀនថ្មីរបស់យើងនឹងសូមកូនទាំងអស់គ្នាលើកសម្ភារៈឡើងទាំងអស់គ្នាណាដែលមានសៀវភៅពុម្ពសៀវភៅសរសេរប៊ិចបន្ទាត់ខ្មៅដៃឲ្យបានគ្រប់គ្រាន់ទាំងអស់គ្នាចាអរគុណច្រើនកូនទាំងអស់គ្នាអញ្ចឹងមុននឹងយើងចាប់ផ្ដើមចូលមេរៀនថ្មីហ្នឹងអ្នកគ្រូសូមកែកិច្ចការផ្ទះយើងមួយចំនួនដែលយើងអ្នកគ្រូបានដាក់ឲ្យកូនធ្វើកាលពីសប្តាហ៍មុនណាកូនណាចាអញ្ចឹងមើលកិច្ចការផ្ទះរបស់យើងចាកាលពីសប្តាហ៍មុនហ្នឹងគឺអ្នកគ្រូដាក់ឲ្យកូនហ្នឹងគឺបញ្យល់ពាក្យនិងរៀបពាក្យតាមលំដាប់អក្សរអញ្ចឹងថ្ងៃនេះអ្នកគ្រូធ្វើកំណែកិច្ចការផ្ទះអញ្ចឹងកូនទាំងអស់គ្នាចូលធ្វើកិច្ចការផ្ទះត្រួតពិនិត្យកិច្ចការផ្ទះរបស់កូនឡើងវិញជាមួយអ្នកគ្រូណាចាកំណែកិច្ចការផ្ទះរៀបពាក្យតាមលំដាប់អក្សររួចបញ្យល់ន័យដោយប្រើវចនានុក្រម1គង្គាថ្នាក់ពាក្យជានាមទឹក2មេដាថ្នាក់ពាក្យជានាមម្ដាយម៉ែ3មេតាថ្នាក់ពាក្យជានាមមេត្រីសេចក្តីរាប់រក4សមនោះសមនេះគឺគេអត់ដាក់មកវិញទេពួកអីយើងអានសមដដែលគេទៅសេត្រឹមមនោះតើនេះកូនអញ្ចឹងត្រីនេះបានន័យថាពាក្យសមហ្នឹងគឺដដែលសមនោះឃើញទេកូនសោមនោះអូខេថ្នាក់ពាក្យជានាមសេចក្តីសប្បាយសេចក្តីរីករាយអំណរ5ឧបការីថ្នាក់ពាក្យជានាមអ្នកទំនុកបំរុងអ្នកផ្គត់ផ្គង់ឬផ្ចុងផ្ដើម6ឧបត្ថម្ភថ្នាក់ពាក្យជានាមការទំនុកបំរុងគ្រឿងទំនុកបំរុងចាអញ្ចឹងកូនទាំងអស់គ្នាប្រកាសជាបានផ្ទៀងផ្ទាត់កិច្ចការផ្ទះជាមួយអ្នកគ្រូរួចមកហើយសង្ឃឹមថាកូនទាំងអស់គ្នានឹងអនុវត្តបានត្រឹមត្រូវទាំងអស់គ្នាអរគុណច្រើនអញ្ចឹងមុននឹងចាប់ផ្ដើមមេរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់មួយចំនួនសិនថាកូននឹងមានការចងចាំនិងការយល់ដឹងបានកម្រិតណាដែរចាអញ្ចឹងកាលពីសប្តាហ៍មុនអ្នកគ្រូបានសិក្សាអំពីការប្រើវចនានុក្រមអញ្ចឹងអ្នកគ្រូចង់ដឹងថាតើវចនានុក្រមហ្នឹងផ្ដល់សារៈប្រយោជន៍អ្វីខ្លះដល់យើងចាអញ្ចឹងកូនប្រកាសជាដឹងហើយថាវចនានុក្រមហ្នឹងគឺបានផ្ដល់ផលប្រយោជន៍ជាច្រើនដូចជាឲ្យយើងចេះអានពាក្យឲ្យយើងយល់ដឹងថាពាក្យហ្នឹងថ្នាក់ពាក្យជាអ្វីឲ្យយើងបានដឹងថាពាក្យហ្នឹងមានប្រភពមកពីណាជាដើមមែនទេកូនចាអញ្ចឹងកូនប្រកាសជាដឹងហើយថាវចនានុក្រមខ្មែរយើងហ្នឹងគឺផ្ដល់សារៈសំខាន់ណាស់សម្រាប់យើងឲ្យយើងបានយល់ដឹងពាក្យមួយចំនួនដែលយើងមិនទាន់បានច្បាស់ឬក៏យើងសពិលមួយចំនួនអញ្ចឹងណាចាអរគុណច្រើនចាអញ្ចឹងអ្នកគ្រូសុំសួរកូនបន្តិចតើកូនធ្លាប់ឃើញមិត្តភ័ក្តិយើងមួយចំនួនធ្លាប់ជូនផ្លែឈើឬក៏ជូននំចំណីដល់ប៉ាម៉ាក់ដែរទេកូនចាតើទង្វើបែបនេះហ្នឹងគេហៅថាជាក្មេងដូចម្ដេចដែរជាកូនដូចម្ដេចដែរកូនចាទង្វើបែបនេះហើយគេហៅថាជាក្មេងកតញ្ញូឬក៏ជាកូនកតញ្ញូអញ្ចឹងដូចយើងថ្ងៃនេះគឺយើងសិក្សាអំពីកតញ្ញូ5ប្រការចាអញ្ចឹងកតញ្ញូ5ប្រការអញ្ចឹងកូនទាំងអស់គ្នាយើងចូលអានមេរៀនទាំងអស់គ្នាជាមួយអ្នកគ្រូណាចាភាសាខ្មែរទំព័រទី5ខ្មែរ page 5 and 6មេរៀនទី1អ្នកមានគុណ lesson 1 parent អំណានកតញ្ញូ5ប្រការReading the 5 gratitude
ចានេះគឺជាចំណងជើងនៃមេរៀនរបស់យើងសិក្សាអំពីចំណុចថ្មីគឺអំណានតែមេរៀនគឺដដែលគឺមេរៀនតអញ្ចឹងអំណានកតញ្ញូ5ប្រការអញ្ចឹងកតញ្ញូ5ប្រការកូនដឹងអត់ថាកតញ្ញូ5ប្រការឬក៏ពាក្យកតញ្ញូនេះមានន័យដូចម្ដេចដែរអញ្ចឹងកូនឧទាហរណ៍តើកូនទាំងអស់គ្នានឹងបានជួយអ្វីខ្លះប៉ាម៉ាក់របស់យើងជួយអ្វីខ្លះដល់ពុកម្ដាយរបស់យើងកូនទាំងអស់គ្នាកូនខ្លះគាត់ថាគាត់មិនបានរកប្រាក់ចំណូលដើម្បីជួយឬក៏ជូនអីទេព្រោះអីគាត់នៅជាប់សិក្សាចានេះគឺជាមួយផ្នែកមិនមែនតើតែយើងមានប្រាក់ចំណូលទើបយើងអាចយកប្រាក់ចំណូលយើងទៅជូនគាត់ទើបយើងថាយើងជូនយើងជាកូនកតញ្ញូមិនមែនទេឧទាហរណ៍ដូចជាប៉ាម៉ាក់របស់យើងគាត់ចុករយដៃឬក៏យ៉ាងម៉េចក៏ដោយយើងទៅជួយច្បាច់ជួយគួរជួយអីនេះហើយគឺជាកូនកតញ្ញូចាដូចជាការខំសិក្សារៀនសូត្រអញ្ចឹងពេលយើងរៀនសូត្របានពូកែគាត់ក៏សប្បាយចិត្តនេះជាការតបស្នងសងគុណមួយក៏ជាភាពកតញ្ញូមួយដែរអញ្ចឹងកូនដឹងអត់ថាពាក្យកតញ្ញូហ្នឹងមានន័យដូចម្ដេចដែរចាអញ្ចឹងពាក្យថាកតញ្ញូនេះមានន័យយ៉ាងណាអញ្ចឹងសូមកូនចូលមេរៀនរបស់យើងទាំងអស់គ្នាកូនបើកមេរៀននៅទំព័រទី5ចាទំព័រទី5គឺអំណាចពាក្យកតញ្ញូកូនមើលទៅនៅក្នុងទំព័រទី5ហ្នឹងគឺគេមានបង្ហាញនៅរូបភាពចាអញ្ចឹងកូនមើលនេះរូបភាពរបស់យើងហ្នឹងគឺឃើញអត់ឃើញមានក្មេងស្រីឃើញមានបុរសមួយគាត់កំពុងតែគួរកំពុងតែច្បាច់ដៃច្បាច់ជើងច្បាច់ដៃច្បាច់ជើងដល់ជីដូនជីតានេះឃើញអត់កូនអញ្ចឹងនេះហើយគឺជាអំពើល្អអំពើមួយដែលគេចាត់ទុកថាជាកតញ្ញូសកម្មភាពបែបនេះហើយដែលយើងចាត់ទុកជាការកតញ្ញូមួយទៀតអ្នកគ្រូសូមបញ្ជាក់មិនមែនថាតើតែច្បាច់ដៃច្បាច់ជើងឬក៏យ៉ាងម៉េចទេឧទាហរណ៍យើងមានចំណីចំណុកឬក៏មានអាហារឬក៏របស់ហូបចុកផ្លែឈើយកទៅជូនយកអីហ្នឹងក៏យើងអាចចាត់ទុកថាជាកូនកតញ្ញូបានដែរតើនេះកូនគឺមានច្រើនអញ្ចឹងពាក្យថាកតញ្ញូហ្នឹងគឺការតបស្នងសងគុណឬក៏ការមិនរមើគុណឬក៏ការដឹងគុណតើនេះកូនគឺដឹងគុណនេះពួកគាត់នេះដែលយើងរៀនរួចហើយហ្នឹងអ្នកមានគុណហ្នឹងណាកូនណាគឺពួកគាត់បែរបានខំចិញ្ចឹមបីបាច់ថែរក្សាយើងហ្នឹងអញ្ចឹងយើងត្រូវតបស្នងសងគុណគាត់យ៉ាងម៉េចពេលគាត់ឈឺពេលគាត់ចុករយដៃជើងឬក៏គាត់នេះអញ្ចឹងគឺយើងត្រូវជួយគាត់យ៉ាងម៉េចនេះហើយដែលយើងហៅថាកតញ្ញូអញ្ចឹងថ្ងៃនេះគឺយើងសិក្សាអំពីអំណាចកូនបើកសៀវភៅពុម្ពភាសាខ្មែរទំព័រទី5ចាថ្នាក់ទី6ចាភាសាខ្មែរថ្នាក់ទី6ទំព័រទី5ណាអំណាចកតញ្ញូ5ប្រការឃើញអត់កូនឃើញអត់បើកទំព័រទី5ទាំងអស់គ្នាណាជាមួយអ្នកគ្រូចាកតញ្ញូ5ប្រការអញ្ចឹងកូនមើលរូបភាពដូចដែលរូបភាពដែលអ្នកគ្រូបង្ហាញមិនអញ្ចឹងគឺដូចគ្នាអញ្ចឹងតើអត្ថបទឬក៏កំណាព្យនេះគេចង់បង្ហាញអំពីអ្វីឬក៏គេចង់និយាយអំពីអ្វីអំពីរូបភាពខាងលើហ្នឹងអញ្ចឹងកូនចូលអានឬក៏ចូលសូត្រទាំងអស់គ្នាជាមួយអ្នកគ្រូប៉ុន្តែមុននឹងយើងចាប់ផ្ដើមសូត្រនឹងអានអញ្ចឹងកូនទាំងអស់គ្នាចូលសិក្សាពាក្យកន្លឹះជាមួយអ្នកគ្រូជាមុនសិនមុននឹងយើងចូលអត្ថបទរបស់យើងណាកូនណា